ត្អូញត្អែបានប្រយោជន៍អីត្អូញត្អែមិនត្រឹមតែមិនបានប្រយោជន៍ទេថែមទាំងខាតប្រយោជន៍ទៀតផងពីព្រោះការត្អូញត្អែរបស់យើងវាបញ្ជាក់ថាយើងទន់ជ្រាយទន់ខ្សោយមនុស្សរឹងមាំមិនត្អូញត្អែទេណាបើអ្នកណាគេសួរអំពីទុក្ខលំបាករបស់យើងយើងប្រាប់ប្រាប់តាមត្រង់ប្រាប់តាមដំណើរណាបើអ្នកណាគេចង់ដឹងពីទុក្ខលំបាករបស់យើងយើងប្រាប់តែយើងមិនចាំបាច់ set drama ត្អូញត្អែជារឿយៗជាប្រចាំដែលធ្វើឲ្យគេធុញទ្រាន់អស់ទំនុកចិត្តជួនកាលគេចង់សហការរកស៊ីជាមួយយើងបើសិនជាយើងត្អូញត្អែគ្មានអ្នកណាចង់សហការរកស៊ីជាមួយអ្នកត្អូញត្អែទេពីព្រោះបញ្ជាក់ថាទុនខ្សោយទុនជ្រាយយើងត្រូវតែរឹងមាំយើងត្រូវតែរឹងប៉ឹងណាហើយខិតខំប្រឹងប្រែងឲ្យបានខ្លាំងក្លាជាទីបំផុតដោយយើងបិទមាត់ហើយបើថាបែកញើសយកកសែងជូតញើសបន្តដំណើរទៅមុខទៀតមិនចាំបាច់ធ្ងោដកដង្ហើមធំអស់សង្ឃឹមហាកុំញញឹមឬក៏យ៉ាងហោចណាស់មុខត្រឹមតែស្ងួតមមហើយខំមាត់សង្កត់ធ្មេញទៅមុខទៀត។